ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរបៀបធ្វើឲ្យសក់ស្អាតនិងដុសមុខលឿនក្រាស់ល្អហើយនឹងធ្វើឲ្យសក់ឈប់ជ្រុះចាសម្រាប់បងប្អូនដែលមានបញ្ហាកាត់ច្រើនធ្វើឲ្យសក់ជ្រុះហើយនឹងតែងតែលេងពណ៌សក់ច្រើនចានឹងធ្វើឲ្យសក់របស់យើងខូចនិងជ្រុះចាអាចអនុវត្តតាមវិធីរបស់ខ្ញុំបានដែលមានគ្រឿងផ្សំដូចជាពងមាន់មួយគ្រាប់ប្រេងអូលីវចាហើយនឹងក្រូចឆ្មាគ្រឿងផ្សំគឺមាន3មុខលាយបញ្ចូលគ្នាឥឡូវនេះបងប្អូនមកមើលពីរបៀបលាយតែម្ដងយកចានមួយចាយើងយកពងមាន់នេះទាំងសហើយនឹងក្រហមបន្ទាប់មកទៀតយើងច្របាច់ក្រូចឆ្មាចូលក្នុងពងមាន់សម្រាប់ក្រូចឆ្មាក៏យើងយកមួយចំណិតប្រេងអូលីវកន្លះស្លាបព្រាបាយចារួចហើយយើងកូរវាបញ្ចូលគ្នាឲ្យសព្វល្អវិធីនេះដែរជួយឲ្យសក់របស់យើងដុសមុខក្រាស់ល្អហើយនឹងវែងលឿនបំបត្តិសក់ជ្រុះហើយរបៀបលាបនៅលើសក់របស់យើងចាបងប្អូនលាបពីលើសក់រហូតទៅដល់គល់សក់អនុវត្តបែបនេះមួយសប្តាហ៍ឲ្យបានម្ដងឬក៏2ដងចាអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានចូលមើលវីដេអូរបស់ខ្ញុំបើបងប្អូនពេញចិត្តសូមជួយ like share channel របស់ខ្ញុំផងចាអរគុណច្រើន